2024 election រដូវបោះឆ្នោតឆ្នាំ2024កំពុងចាប់ផ្ដើមពេញទំហឹងហើយបាទអាយុជាបញ្ហាខ្ញុំជាមនុស្សពេញវ័យម្នាក់ប្រជែងនឹងក្មេងអាយុ6ឆ្នាំដោយនិយាយកំ plaign អំពីខ្លួនលោកនឹងគូប្រជែងនយោបាយនៅក្នុងការបោះឆ្នោតឆ្នាំ2024លោក Joe Biden បានតាក់ទាញស្នូទះដៃនិងសំណើចពីអ្នកសារព័ត៌មានតារាល្បីៗនិងអ្នកនយោបាយដែលជួបជុំគ្នាអាហារពេលល្ងាចរបស់អ្នកឆ្លើយឆ្លងព័ត៌មានប្រចាំសេតវិមានកាលពីថ្ងៃសៅរ៍អ្វីគួរឲ្យកត់សម្គាល់នេះជាលើកដំបូងដែលលោកនិយាយសម្ដៅការប្រឈមផ្លូវច្បាប់របស់លោក Donald Trump I had a great stretch since the State of the Union ខ្ញុំសំឡេងណាស់ចាប់តាំងពីការថ្លែងអំពីស្ថានភាពសហព័ន្ធមកប៉ុន្តែលោក Donald ថ្មីនេះលំបាកបន្តិចអ្នកអាចនិយាយថាជួបជុះ Stormy ពិបាកហើយលោក Biden និយាយសម្ដៅរឿងក្តីប្រាក់បំបិតមាត់ដែលកំពុងបន្តនៅទីក្រុង New York ដែលលោក Trump ប្រឈមបណ្ឌអូក្រិតចំនួន34តាក់ទងទៅនឹងការក្លែងបន្លំកំណត់ត្រាអាជីវកម្មអ្នកវិភាគមិនគិតថាសម្ដីកំ plaign នៅថ្ងៃសៅរ៍ជាសញ្ញាអំពីការផ្លាស់ប្ដូរនៃយុទ្ធសាស្ត្រយុទ្ធនាការរបស់លោក Biden ទេAnd he did it in a soft way. គាត់ធ្វើរបៀបទន់ភ្លន់លេងសើចខ្ញុំគិតថាគាត់ប្រហែលមិនធ្វើអ្វីទៀតទេលោក Trump បានចាត់ប្រកាសថារឿងនេះរៀបចំដោយលោក Biden នៅសេតាវិមានដើម្បីដកគូប្រជែងនយោបាយគាត់មិនចង់ចិញ្ចឹមរឿងនោះទេនៅព្រឹកថ្ងៃអាទិត្យលោក Trump ឆ្លើយតបនឹងពិធីអាហារពេលល្ងាចរបស់អ្នកឆ្លើយឆ្លងព័ត៌មាននៅសេតាវិមានលោកបង្ហោះលើប្រព័ន្ធផ្សព្វផ្សាយសង្គម True Social របស់លោកថាកម្មវិធីនេះពិតជាអាក្រក់ហើយលោកថាលោក Biden អន្តរាយទាំងស្រុងលោកត្រាំកំពុងរៀបចំយុទ្ធនាការនៅរដ្ឋ Michigan និង Wisconsin នៅថ្ងៃទី1ខែឧសភាកាលពីថ្ងៃសុក្រលោកបាននិយាយឡើងវិញអំពីការត្រៀមខ្លួនជជែកដេញដោលនឹងលោក Biden ឲ្យបានឆាប់បន្ទាប់ពីប្រធានាធិបតីបកប្រជាធិបតេយ្យបានប្រាប់អ្នករៀបចំកម្មវិធីវចុថាលោកស្វាគមន៍ការដេញដោលខាងនយោបាយជាមួយគូប្រជែងខាងគណៈបកសាធារណរដ្ឋចុងឆ្នាំនេះខ្ញុំត្រៀមខ្លួនមានឆន្ទៈនឹងអាចធ្វើបានបើគាត់ចង់ខ្ញុំនឹងធ្វើនៅយប់ថ្ងៃច័ន្ទយប់ថ្ងៃអង្គារឬយប់ថ្ងៃពុធយើងនឹងនៅរដ្ឋ Michigan ជារដ្ឋដែលគាត់អន្តរាយដោយសារឧស្សាហកម្មរថយន្តលោកសាស្ត្រាចារ្យ Eric Nisbet ថាពេលវេលានៃការជជែកដេញដោលគឺសំខាន់នៅក្នុងការតាក់ទាញចិត្តអ្នកបោះឆ្នោតឯករាជ្យ Historically United States most of the តាមប្រវត្តិសាស្ត្រនៅសហរដ្ឋអាមេរិកសាធារណជនភាគច្រើនមិនចាប់អារម្មណ៍មិនយកចិត្តទុកដាក់ចំពោះរឿងដែលកំពុងកើតឡើងតាក់ទងការបោះឆ្នោតទេរហូតដល់ខែកញ្ញាបន្ទាប់ពីគណៈបកបានបញ្ជាក់ពីបេក្ខជននៅរដូវក្តៅអ្វីដែលប្រកាសនៅក្នុងរយៈពេលខ្លីនោះគឺថាលោកត្រាំត្រូវបង្ហាញខ្លួនក្នុងយុទ្ធនាការផងឡើងក្តីនៅទីក្រុងញូវយ៉កផងចំណែកលោក Biden ត្រូវបន្តថ្លឹងថ្លែងរវាងការធ្វើយុទ្ធនាការនិងការបំពេញភារកិច្ចជាប្រធានាធិបតីពីរដ្ឋធានី Washington ខ្ញុំសង្សុផាត VOA